បាទជម្រាបសួរទៅដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានមកចូលរួមវគ្គសិក្ខាសាលារយៈពេល3ថ្ងៃក្នុងថ្ងៃនេះថ្ងៃនេះខ្ញុំសូមចែករំលែកបទពិសោធន៍ខ្លះៗដែលខ្ញុំទទួលបាននៅចំណេះដឹងថ្មីៗរយៈពេល3ថ្ងៃនេះរយៈពេល3ថ្ងៃនេះខ្ញុំទទួលបាននៅចំណេះដឹងថ្មីៗជាច្រើនពីមុនមកខ្ញុំធ្លាប់ជាអ្នកធ្វើការក៏ជាអ្នករកស៊ីដែរប៉ុន្តែកន្លងមកគឺខ្ញុំតែងតែគិតថាពេលគ្រប់ពេលដែលខ្ញុំធ្វើគឺត្រូវជានេះអត់មានអ្នកណាមកបដៅខ្ញុំបានទេគ្រប់កិច្ចការទាំងអស់អត់មានអ្នកណាដឹកនាំខ្ញុំទេពេលដែលខ្ញុំចាប់ផ្ដើមធ្វើអ្វីមួយខ្ញុំគិតថាខ្លួនឯងត្រូវជានេះ ប៉ុន្តែនៅពេលដែលការងារជួបបញ្ហាបរាជ័យយើងអត់ដឹងថារននរណាម្នាក់មកដោះស្រាយជូនយើងបានទេមកដល់ថ្ងៃនេះទើបខ្ញុំដឹងថានៅពេលដែលយើងធ្វើការងាររកស៊ីទទួលបានការដឹកនាំនិងការប្រឹក្សាយោបល់វាអាចជួយឲ្យយើងជោគជ័យក្នុងការងារនិងមុខរបរនោះបានរយៈពេល3ថ្ងៃនេះខ្ញុំបានកលឹះមួយដែលខ្ញុំទទួលបានពីលោកសាស្ត្រាចារ្យបណ្ឌិតចននេះគឺកលឹះដែលអាចជួយឲ្យយើងជោគជ័យក្នុងការងារនិងមុខរបរហើយនឹងបទពិសោធន៍ការងារដែលយើងធ្លាប់ធ្វើកន្លងមក វាទទួលបានផលអវិជ្ជមាននិងវិជ្ជមានចំណុចអវិជ្ជមានយើងអាចបោះបង់វាចោលហើយយើងទទួលយកតែចំណុចវិជ្ជមានទៅបានហើយមួយរយៈពេល3ថ្ងៃនេះខ្ញុំទទួលបានចំណេះដឹងថ្មីច្រើនមែនទែនដែលជាកលឹះជួយឲ្យខ្ញុំអាចយកទៅអនុវត្តជោគជ័យចំពោះការងារនិងមុខរបរខ្ញុំទៅថ្ងៃអនាគតបានជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់លោកសាស្ត្រាចារ្យបណ្ឌិតចននីដែលបានចំណាយពេលវេលាដ៏មានតម្លៃរយៈពេល3ថ្ងៃបានធ្វើការផ្ដល់ចំណេះដឹងជូនខ្ញុំបាទនិងក្រុមការងារទាំងអស់គ្នានិងសិក្ខាកាមដែលបានចូលរួមថ្ងៃនេះក៏សូមអរគុណទៅដល់លោកសាស្ត្រាចារ្យផងដែរសូមអរគុណ។